ងស្អាតខ្លាំងណាស់ប្រៀបបាននឹងទេពធីតារឹងពីសំរុំមានម៉ែមានឪរក្សាឃើញភ្លាមចាប់ចិត្តស្នេហាបុប្ផាក្រពុំលើតចំរៀងញាសៀងដនត្រីធ្លាប់ឆ្នាំចិត្តស្រីហេតុអ្វីមកចាញ់ស្នេហ៍អូនដូចមុនសត្វដំនឹងព្រួយបាញ់ចំបេះដោជួយជាបាលផងមានស្មូនឬអូនចង់ឲ្យបងស្លាប់សុំសួរត្រង់ត្រង់មានគូឬតំណែដាច់ចិត្តហ៊ានសួរមាសមែនតាស្មៃអូនឆ្លើយយ៉ាងណាចូលស្ដីថ្ងៃស្អែកបើអូននៅគ្មានអ្នកណាបាប់ខ្មែរពីដូនតារក្សាកិត្តិយសជូនថ្លៃចំព្រៀងបត់នេះសូមផ្ញើជូនស្រីបើលើសំដីប្រណីមកមើលខនសឺតវេលាថ្ងៃនេះសារភាពឲ្យបានអស់ចិត្តបើសិនអូននាងអាណិតជីវិតបងពិតមានន័យThank you.
Thank you.